在世界有个你，给我呼吸的勇气，就算泪光模糊了一切，在我心中依然美丽。生命最美的奇迹，原来就是与你相遇，是你握住我手心，去面对风和雨，把结局交给上帝决定。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕豪赌，我不会认输，我不愿让步，守在你身边再多苦我都已满足。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕孤独，我不会认输，我不愿让步，守在你身边再多苦我都已满足。ខ្ញុំសម្រេចចិត្តហើយខ្ញុំមិនទៅចោលនាងទេពីមុននាងនាំខ្ញុំចេញពីកន្លែងងងឹតថ្ងៃនេះខ្ញុំចាប់ដៃនាងឲ្យជួបមិនថានាងទៅដល់ទីណាទេខ្ញុំនឹងជូននាងទៅថ្ងៃក្រោយសិលូជាភ្នែករបស់ខ្ញុំខ្ញុំជាជើងរបស់នាងចង់ឲ្យខ្យល់បក់មកលើមុខពួកយើងទាំងពីរឈ្មោះទៅមុខនាងចង់ដើរលេងជុំវិញពិភពលោកខ្ញុំនឹងជូននាងទៅពួកយើងនឹងទៅគ្រប់ជ្រុងជ្រោយនៃពិភពលោកទាំងមូលត្រហើយត្រហើយការងារអីក៏ដោយអោះគឺខ្ញុំទទួលទាំងអស់ទោះជាប្រញាប់ក៏ដោយខ្ញុំអាចធ្វើបានអោះត្រូវហើយនៅមានទៀតបើមានណាចង់ថតសម្លេងខ្ញុំនឹងធ្វើឲ្យបានល្អបំផុតបាទបាទអរគុណច្រើនអរគុណខ្ញុំនឹងចាំដំណឹងអរគុណហ៊ីមានរឿងអីកើតឡើងតើអាចចង់ធ្វើអីដឹកឯងដឹងទេឆ្នាំស៊ីលូប្រាស់រាល់ថ្ងៃថ្លៃណាថ្ងៃក្រោយខ្ញុំត្រូវរកមនុស្សជួយមើលថែស៊ីលូហើយរកប៉ែតប្រចាំថ្ងៃត្រូវទិញរបស់គ្រប់យ៉ាងឲ្យស៊ីលូទៀតសង្ឃឹមថាដៃរបស់នាងនឹងមានកម្លាំងសរសេរអសោបបានចុះឲ្យដើម្បីស៊ីលូឯងសុកចិត្តហត់នឿយខ្លួនឯងបើសិនជាឯងដួលម្នាក់ទៀតនោះតើគិតយ៉ាងម៉េចទៅអាយ៉ាធ្វើអីបង្ខំមិនបានទេណាខំប្រឹងប្រែងចុះប្រយ័ត្នខ្លួនឯងឈឺអត់ខ្ញុំធ្វើយ៉ាងម៉េចទៅស៊ីលូគ្មានពេលច្រើនទៀតទេเอ้สิลัวป้าตาอายตรุ่ยติคานี้กรมหุ่นมันสามีกางเงียจรันคิมจองนอมเนียงตะเมือกาตังพี่ป้อกำไอคิมคันมาตรุตัวอยู่ให้คิมจองมาตรุตัวนักลายตังพี่ป้อมีมนุจรันนะคิมจองในพเตะในตังปีมีนกางเงียทเวติมันบัดเนื้อมือคิมตี
នៅតាំងពីទៅធ្វើការតៃអេបាទបាទបាទចឹកឯងទៅមុនទៅណាស៊ីលូអាប៉ាកំដៅមហូបបាយឲ្យសិនប៉ាទៅធ្វើការឲ្យណាឯងទៅធ្វើការចុះបាទអេបងឆ្កាញ់មកដល់ហើយឆាពេកប៉ោះជាមួយនឹងចំណុះខ្លាញ់ហើយនឹងឆាបន្លែជាមួយប្រេងខ្យងអរគុណប៉ាយ៉ាប់តាមស្រួលទៅហ៎ប៉ាទៅធ្វើការសិនហើយណាល្អចាំទៅយ៉ាប់ទៅមកកំលឹកទូរស័ព្ទកំពុងតែតំណែងតំណងជាមួយអតិថិជនមែនទេខ្ញុំទេត្រូវហើយវងតន្ត្រីកំពុងតែងបាត់ការប៉ិនខ្ញុំរវល់ដូចគ្នាខ្ញុំរវល់ញ៉ាំបាយមើលទូរទស្សន៍ញ៉ាំឆ្អែតពេកត្រូវហាត់ប្រាណមិនហាត់ប្រាណសេលូត្រូវថតដូចជាយាយមកផាយដឹងទេចាលោកវិញមើលតើលោកភ្លេចញ៉ាំបាយហើយនៅមានទៀតញ៉ាំបាយឆ្អែតនឹងកំពុងធ្វើការមានអារម្មណ៍តាំងបាត់ភ្លេងពីរុះខ្ញុំសឹកសប្បាយទេខ្ញុំទូរស័ព្ទឲ្យលោកចង់ដាស់តឿនលោកកុំឲ្យនឹកខ្ញុំច្រើនពេកខំធ្វើការតែល្ងាចនេះចាំភ្លេងឲ្យខ្ញុំស្ដាប់ណាដឹងទេឈិនយាខ្ញុំខាត់ឲ្យមិនបានដូចនេះហើយក៏ហៅតាហុកមកស្ដីឯងទៅឯងក៏ហក់សេលូថាធ្វើបាត់ភ្លេងកាប់ប៉ាត់ឯងមកធ្វើការងារសំណង់ខ្ញុំធ្វើការងារក្រៅម៉ោងមិនប៉ះពាល់ការងារខ្ញុំទេនេះជាមធ្យោបាយតែមួយគត់អាចខ្ញុំសួរឯងឯងធ្វើការងារនេះបានលុយប្រមាណទេឯងគឺជានិស្សិតជាន់ខ្ពស់ម្នាក់ឯងចេះតែងបတ်ភ្លេងចេះថតភ្លេងចាំបើសិនជាសេលូដឹងឯងពួកឯងក៏ប្រាប់សេលូខ្ញុំមិនចង់ឲ្យសេលូដឹងទេ
ឈិតយីនេះជាស្អីទឹកនេះគឺលុយដែលខ្ញុំធ្វើការខ្ញុំយកមកឲ្យពូខ្ញុំមានលទ្ធភាពអាចចិញ្ចឹមស៊ីវលូបានហើយខ្ញុំអត់មានកម្រិតផ្សេងទេខ្ញុំមិនចង់ឲ្យពូហត់នឿយពេកចង់ឲ្យពូនៅផ្ទះកម្ដរស៊ីវលូឲ្យបានច្រើនខ្ញុំខ្ញុំធ្វើផ្នែកអញ្ចឹងតាមមែនទេគូអាចខ្លាចណាស់ប៉ារបស់នាងធ្វើផ្នែកអញ្ចឹងដែរខ្ញុំផ្ញើសារឲ្យលោកមានមើលទេខ្ញុំមើលមេរៀនមើលអឺសុំទោសមកពីនឹងនាងពេកមេរៀនមិនទាន់ធ្វើរួចទេអេនាងខូចណាស់នាងថាអត់មិនខ្ញុំទេប៉ុន្តែទូរស័ព្ទឲ្យខ្ញុំនេះសារផ្ទះរបស់ខ្ញុំថ្ងៃក្រោយបិទទ្វារបើកទ្វារខ្ញុំធ្វើមិនបានទេចង់ចេញទៅក្រៅក៏ដោយក៏ត្រូវមានសារទុកប្រើសារនេះលោកយកទុកទៅចង់មកពេលណាមិនបាច់គាត់ទ្វារនោះទេអាចបើកបានដោយខ្លួនឯងលេខឲ្យសប្បាយចិត្តណាល្អថតមួយទៀតថតមួយទៀតមួយពីរបីល្អអោល្អតើបើធ្វើអីក្រៃអាចបានដាត់ជាមួយគ្រូបែតថានាំស៊ីលូទៅពិនិត្យសុខភាពមែនទេខ្ញុំទូរស័ព្ទទៅផ្ទះលពូស៊ីលូគេមិនព្រមទៅគេថាដៃជើងរបស់គេមិនអីទេអាចកម្រើកបានម្យ៉ាងទៀតថាល្ងាចឡើងអាយកទៅម៉ាស្សាឲ្យស៊ីលូក្រៅពីបោកធ្វើការអាយកសល់ពេលវេលាប្រមាណប្រគល់ឲ្យស៊ីលូទាំងអស់ជួនកាលត្រូវថតផ្លេកក្នុងពេលយប់ធ្វើការរួចហើយគេបបិលស៊ីលូទៀតពួកគេទៅពីអ្នកនៅផ្ទះអត់មានចាញ់តាណាទេជាការពិតណាស់សេលូតាំងពីចេញពីមន្ទីរពេទ្យមកដល់ផ្ទះមិនដាច់ចេញតាណាទេកាលពីមុននាងចូលចិត្តដល់លេងណាស់ឥឡូវបានជាសង្ងំនៅក្នុងផ្ទះធ្វើអញ្ចឹងមិនល្អទេក្រោយពេលវាកាត់ហើយសាច់ដុំរបស់សេលូកាន់តែរួមច្រើនឥឡូវគេនៅក្នុងផ្ទះអត់មានមួម៉ៅអត់មានរោរឿងហូបបាយហើយសម្រាកដល់មកហូបបាយដល់មកសម្រាកគឺសម្រាកម្យ៉ាងទៀតហាត់ប្រាណនៅក្នុងផ្ទះចង់ឲ្យគេចេញទៅដល់លេងនៅខាងក្រៅគេមិនចង់ទៅទេខ្ញុំដឹងដោយសារតាខ្លាចពួកយើងមានការបារម្ភប៉ុន្តែគេមិនព្រមចេញទៅក្រៅអញ្ចឹងខ្ញុំក៏តែមានការបារម្ភថែមទៀតដែរត្រូវត្រមមជ្ឈបាយឲ្យស៊ីលូចេញទៅក្រៅសូមយកខ្យល់អាកាសខ្លះចេញមកឆ្វែលអស់មកជុំធំហើយមិនចង់ថតរូបខ្លះទេពីមុនអត់មានធាតុអាការៈល្អនាងថតមិនឈប់មកសម្រាប់ក៏មិនសម្រាប់ដែរពេលព្រោះអត់មានអារម្មណ៍នោះទេខ្ញុំកំពុងតែគិតក្នុងចិត្តពួកយើងចេញមកយូរហើយថាអីសិញការប៉ັດលោកចង់ធ្វើអីហ្នឹងនិយាយទៅនិយាយមកនាងចង់ថាខ្ញុំរំខាននាងមែនទេមុននឹងទៅក្រុមហ៊ុនវិញខ្ញុំតែទិញទឹកផ្លែឈើនាងសិនល្អទេឥឡូវខ្ញុំអត់មានអារម្មណ៍ថប់ទៀតនោះទេប៉ុន្តែខ្ញុំត្រូវគេធ្វើមុខញញឹមទទួលគ្រប់ចាំ
សំសួរលោកមន្តរមែនទេថាការចេញទៅក្រៅបាត់ទៅហើយមកមកទៀតទៅមកវិញខ្ញុំមកយករូបថតអើខ្ញុំជាឲ្យលោកអើឃើញហើយមួយនេះនេះអូអរគុណបើចង់ថតរូបមកថតនៅក្នុងហាងរបស់ខ្ញុំពិសេសគឺថតរូបជាលក្ខណៈគ្រួសារសិលូខ្ញុំមិនចង់ឲ្យប៉ាធ្វើរបៀបនេះទេមិនចង់ឲ្យប៉ាធ្វើអ្វីដែលគាត់មិនចង់មិនចង់ធ្វើនោះទេនាងគឺជាកូនស្រីរបស់លោកពូតុងចំពោះគាត់វិញនៅក្នុងលោកនេះគ្មានរបស់អ្វីសំខាន់ជាងនាងនោះទេអាលូអោះមីក្រូមសុនណាសំទោសខ្ញុំធ្វើជារួចហើយចាំធ្វើរួចខ្ញុំទៅប្រជុំជាមួយអតិថិជនថាម៉េចអញទៅធ្វើកិច្ចសន្យាជាមួយអតិថិជនណាឡោឡោអរគុណអរគុណអរគុណអាឡូឈិនជីខ្ញុំតាហុងអោះខ្ញុំងត់ទឹកឲ្យសេលូរួចហើយគេកំពុងបដោះខោអាវណាត់ជប់គ្នាជប់នេះរំសាយហើយណាអឺលោកសុនថាទៅជំនួសខ្ញុំឥឡូវនេះខ្ញុំទំនេរហើយជប់នេះខ្ញុំចង់នោមនាងនឹងសេលូទៅមើលកូនឡោជប់នេះខ្ញុំទំនេរយើងនាំសេលូទៅមើលកូនទេឡោអញ្ចឹងនាងស៊ូសេលូមើលតែចង់ទៅមើលរឿងអីអាលូតាហុងអឺគេថាអឺមែនហើយខ្ញុំទៅតែនឹកឃើញសេលូថាជប់នេះនៅហាងថតពូតុងមិនបានទៅមើលកូននោះទេអឺបានហើយប៉ណ្ណឹងចុះណាបាយបាយមិនក៏មិនចេញទៅក្រៅខ្លះស្ងំនៅក្នុងផ្ទះយូរពេកប្រយ័ត្នឈឺណាឥឡូវនេះម្នាក់ម្នាក់គិតពីខ្ញុំអត់មានអារម្មណ៍ធ្វើការទីជាពិសេសគឺឈិនជាធ្វើការផងមកមើលខ្ញុំផងរត់ទៅរត់មកខ្ញុំខឹងគេហត់ណាស់ណាគេមិនអីទេគេធ្វើដើម្បីមនុស្សដែលខ្លួនឯងស្រឡាញ់គឺជាការគួរទេមិនមែនហៅថាហត់នឿយទេហៅថាមានក្តីសង្ឃខ្ញុំជួយឲ្យឈិនជាបានទេជួយធ្វើការឲ្យឈិនជាមិនបានធ្វើការដល់យប់ជ្រៅហត់ណាស់ហេតុនេះហើយខ្ញុំមិនចង់ទៅណាទេមិនចង់នាំទុកឲ្យឈិនជាទៀតទេមិនចង់ឲ្យឈិនជាត្រូវមាត់ប៉ាទៀតមានតែធ្វើអញ្ចឹងទេកុំឲ្យឈិនជាហត់នឿយពេកខ្ញុំតែឈិនជាតោងយប់ហើយមកធ្វើអីនេះមិនចង់មើលកុនពួកយើងទៅដើរលេងទៅកុំឲ្យអប់សោះពីបាយ
ពីមុនពួកយើងថាតែដើរលេងជុំវិញពិភពលោកខ្ញុំនាំនាងទៅវិស៊ីលីទៅអមទូកលេងហើយរកអ្នកចម្រៀងដែលច្រៀងពីរោះច្រៀងឲ្យពួកយើងស្ដាប់ទៅទៅកន្លែងស្អាតជាងគេនៅក្នុងពិភពលោកនេះហាអ្នកច្រៀងចេះអមទូកគេនៅកន្លែងណានៅទីនេះថ្ងៃនេះខ្ញុំសូមជូនចម្រៀងមួយបទច្រៀងឲ្យបងប្អូនស្ដាប់ច្រៀងបានប្រួរខ្លាំងណាស់គឺខ្ញុំចង់ស្ដាប់បទចម្រៀងបារាំងម្ដងបានHabe marjon tu vois va nous sentim tu as quoi chrien ma phsein tai ne mai ko mien bot chran ma le lo nieng dang te kanlai ni ko mien spien muoy hat ai ke hai tha spien thai sing khiam dang nai sang khang spien mien talaka hai nang ake khpuo pe neak to da kat spien thai singពួកគេនៅឃើញកំហុសដែលពួកគេបានធ្វើជាការរំលឹកអ្វីៗដល់ពួកគេអឺមែនហើយលើថាវេនីសែនៅជាន់ក្រោមទីក្រុងមានទឹកច្រើនស្អាតណាស់ឬមួយទេវតាមិនចង់ឲ្យពួកគេរស់នៅក្នុងទីក្រុងមួយនេះទេហាឃើញទេអ្នកអ៊ំទូកអ៊ំយូពេកទៅក៏ចុកដៃណាស់ឈប់អ៊ំហើយអ្នកនាងខ្ញុំថាពូតុងដាក់នេះទៅដកដង្ហើមវែងបានទូទីកុំប្រាប់ប៉ាខ្ញុំខ្ញុំមិនអីទេកុំនិយាយច្រើនពេកដាក់វាទៅកុំដោះចេញយ៉ាងមិនបានធូរទីលោកទៅផ្ទះទៅផ្ទះសម្រាប់ទីទីមិនទៅទីខ្ញុំចង់នៅមើលនាងលោកអស់កម្លាំងហើយខ្ញុំមិនអីទេខ្ញុំមិនអីទេឃើញបងហត់នៅពេកខ្ញុំគេងមិនលក់ទេចាំនឹងគេងលក់សិនចាំខ្ញុំទៅកាប់យុមិញធ្វើការទល់ភ្លឺយុមិញមិនបានគេងហើយលំបាកដល់អីហើយយុមិញខ្ញុំធ្វើឲ្យមានរឿងកើតឡើងទៀតហើយប
ប៉ុន្តែឯងបែកពីស៊ីលូមិនបានទៀតហើយហើយពីព្រោះថាមុនក្រោយស៊ីលូត្រូវតែស្លាប់តែមិនបែកស្លាប់ដោយសារតែជំងឺទេគឺស្លាប់ដោយសារតែការឈឺចិត្តម្យ៉ាងទៀតអាយាឯងដូចទេស្ត្រីស្នេហារបស់ឯងមិនបើជាដាក់ផ្សេងទេគឺឯងខ្លួនឯងតែម្ដងតៃដឹងទេឯងពិបាកចិត្តស៊ីលូក៏ពិបាកចិត្តឯងបន្ទុកខ្លួនឯងស៊ីលូក៏មិនសប្បាយចិត្តដែរបើសិនជាឯងស៊ូមិនបានទេហើយបើឯងឈឺម្នាក់ទៀតនោះស៊ីលូនឹងកាត់តែពិបាកហើយអឺលូឆាន់ជីឯងនៅកន្លែងណាហ្នឹងពាណិជ្ជកម្មមនុស្សប្រិតលក់ឡានសៀវលូធ្វើនៅលន្ដនល្បីឈ្មោះណាស់យករបន់បានទៀតផងប៉ុន្មានណាសោកស្ដាយណាស់សៀវលូមិនបានដឹងមុនគេពួកខ្ញុំទាំងអស់គ្នានឹកសៀវលូណាស់អញ្ចឹងទៅល្អទេសសៀវលូមិនបានដឹងមុនគេពួកខ្ញុំទាំងអស់គ្នានឹកសៀវលូណាស់ល្អលពូអេអ៊ីស៊ីអាយបោះហើយហ៎ខ្ញុំទិញទឹកផ្លែឈើយកឲ្យសេលូខ្ញុំយកថាសេលូញ៉ាំទឹកផ្លែឈើនេះទៅល្អជាងអេអានាសេលូអឺតាហុកហើយនឹងអាយាយកសេលូទៅដល់លេខបាត់ហើយឮថាទៅជាមួយនឹងអ្នកធ្វើការផ្សេងផ្សេងទៀតអ្ហ៎ប៉ុន្មានណាសេលូចេញចក្រៅគឺជារឿងល្អតាពួកគេទៅកន្លែងណាល្ងាចនេះខ្ញុំទៅទទួលសេលូអេប្រយ័ត្នប្រយែងផងកុំឲ្យខ្លោចសាច់ថ្លៃដាស់បាទទឹកបានហុកម្ដងទុកថាសម្ដាងល្អហើយអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយសិនពួកយើងលេងល្បែងកំសាន្តទៅល្អទេអូល្អល្អខ្ញុំធ្វើកាយវិការមួយបើសិនជាពួកឯងនឹងថាខ្ញុំធ្វើកាយវិការជាអ្វីនោះបានន័យថាពួកឯងទីត្រូវហើយខ្ញុំទៅមានរបបដល់ពួកឯងបើសិនជាទីខុសអ្នកនោះត្រូវជំនួសខ្ញុំធ្វើកាយវិការម្ដងអូល្អល្អល្អចាប់ដើមតើនេះជាអ្វីពួកបែកឆ្នាំទីត្រូវហើយខ្ញុំជាមនុស្សឈួតបែកឆ្នាំមករបស់ហូលោកបងធ្វើម្ដងទៅណាបងហូចេញមកចេញទូរស័ព្ទសិនបងហូចេញមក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 ទៅលើឡើងចេញមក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 ហូចេញមកខ្ញុំប្រាប់ពួកគេរួចហើយថ្ងៃនេះរវល់មិនបានទៅទេពួកយើងធ្វើម្ដងទៀតទៅល្អទេល្អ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 មកពួកយើងលេងបន្តទៀតត្រូវលេងអីទៀតខ្ញុំគិតមើលសិនអាមកមកមកហូបអីតែសិនទៅខ្ញុំរមូលពោះណាខ្ញុំខានសូបខ្លួនឈ្ងុយបែបនេះតាំងពីយូរមកហើយសេលូអ៊ីសិនលោកមកធ្វើអីមិនបានជំនាញមកទីនេះខ្ញុំចង់ទៅកន្លែងផ្សេងយកខ្យល់អាកាសនាំខ្ញុំទៅបានទេបានបានចឹងខ្ញុំទៅប្រាប់ពួកគេសិនណាអឺមិនបាច់ទេខ្ញុំទៅប្រាប់ឈិនជាបានហើយអឺសុំទោសគេប្រាប់ថារមមិនឃើញទេអឺសុំទោសសុំទោសស្អែកនេះខ្ញុំនឹងទៅពីព្រឹងអឺឈិនជាអីសេងមកទទួលខ្ញុំហើយអត់អីទេលោកនៅលេងជាមួយនឹងពួកគេសិនតើណាប៉ុណ្ណឹងបានហើយបាយបាយបានហើយពួកយើងទៅអាប្រាទីប្រាទីដល់ហេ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 អានេះជាស្អីដែរអាទីត្រូវទេទីត្រូវទេទីទៅមើលទីទៅមើលតើស្អីគេហ្នឹងអាទីទៅមើលអេណាស៊ូលូអាយពួកយើងអត់ញ៉ាំអីសិនទេមិននឹងនឹងនេះខ្ញុំមិនបានចាប់រំទេក្រែងគេនៅជាមួយលោកឯងយ៉ាក្លាសេនេះជាអីតាអឺ6កេះរកផងបោះទេខ្ញុំថារឿងអបាញ់មិញនេះគឺរឿងអ្នកសំទៀនត្រូវទេត្រូវត្រូវអ្ហ៎
ីត្រូវហើយអាចមើលខ្ញុំវិញណាហេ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 ចាំមិនហើយតានេះស្អីហ៎ទីទៅមើលតើជាកាយវិការអ្វីដែរបាត់ស៊ីលូហើយទាំងអស់គ្នាជួយរកស៊ីលូបន្តិចទៅស៊ីលូទៅណាមិនដឹងទេជួយរកគ្នាទៅអត់ឆាប់ឡើងស៊ីលូស៊ីលូស៊ីលូទៅណាស៊ីលូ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 លើកទូរស័ព្ទទៅអឺកំទទួលល្អជាងមិនចង់ដឹងទេអីសេងលោកដឹងទេខ្ញុំនៅផ្ទះមើលទូរទស្សន៍មើលពាណិជ្ជកម្មច្រើនណាស់មានច្រើនកន្លែងសប្បាយណាស់ពីមុនមិនដែរមើលទេឥឡូវនេះខ្ញុំចូលចិត្តមើលណាស់ពេលអប់សឹកមើលទូរទស្សន៍លេងសេលូនាងប្រាប់ឈិនយាថានាងទៅផ្ទះមុនមែនទេហើយអមាញ់មិញនេះឈិនយាទូរស័ព្ទមកមែនទេមិនបានចម្លើសទូរស័ព្ទរបស់គេសៀវលូសៀវលូសៀវលូអាលូអាលូខ្ញុំគឺអ៊ីស៊ីងសៀវលូនៅជាមួយខ្ញុំអមាញ់មិញនឹងក៏ចង់ទូរស័ព្ទប្រាប់ឯងដែរប៉ុន្តែទូរស័ព្ទទៅមិនចូលខ្ញុំខ្លាចឯងបារម្ភដូច្នេះហើយបានជាខ្ញុំទូរស័ព្ទប្រាប់ឯងទៅសៀវលូប្រាប់ថាគេអស់កម្លាំងនៅក្រៅពេលដែលខ្ញុំនាំគេដើរលេងរួចហើយគេក៏ឲ្យខ្ញុំជូនគេត្រឡប់មកផ្ទះវិញសៀវលូនៅក្នុងបន្ទប់បៃដោះសំតើខ្ញុំធ្វើឲ្យលោកបារម្ភហើយមិននេះខ្ញុំមានទេប្រាប់លោកដែរតែទូរស័ព្ទលោកជាប់រវល់ដូច្នេះខ្ញុំទេមកវិញនឹងមិនទទួលថ្ងៃនេះពួកយើងដើរលេងខ្ញុំធ្វើឲ្យនាងមិនសប្បាយចិត្តណាឬក៏នាងអស់កម្លាំងមិនអស់កម្លាំងមកពីអីទៅមិនសប្បាយចិត្តមិនអស់កម្លាំងតើវាយ៉ាងម៉េចវិញមានរឿងមិនសប្បាយចិត្តអ្ហ៎ប្រាប់ខ្ញុំមកហេតុអីក៏នាងមកជាមួយអ៊ីស៊ីងខ្ញុំបារម្ភណាស់ដឹងទេឬក៏នាងយល់ថាអ៊ីស៊ីងយកចិត្តទុកដាក់នឹងនាងបារម្ភពីនាងល្អជាងខ្ញុំខ្ញុំមិនបានគិតអញ្ចឹងទេនាងមិនបានគិតអញ្ចឹងទេតើនាងគិតពីអ្វីវិញទៅចង់ឲ្យខ្ញុំនិយាយអីចង់ស្ដាប់ខ្ញុំនិយាយអីនិយាយរឿងរបស់ខ្ញុំឲ្យលោកស្ដាប់មែនទេក្រែងលោកឃើញហើយមិនបាច់ខ្ញុំប្រាប់ទៀតទេតាំងពីខ្ញុំមានជំងឺដូចជាមាក់ខ្ញុំពិបាកចិត្តខ្លាំងណាស់លោកដឹងដែរទេខ្ញុំដឹងច្បាស់ណាស់ខ្ញុំមានជំងឺមួយនេះទោះជាខ្ញុំមិនទទួលក៏ដោយខ្ញុំក៏ត្រូវតែទទួលខ្ញុំត្រូវតែទទួលយកការពិតមិនអាចប្រកែកជាមួយរឿងទាំងអស់នេះទេសំទោសសំទោសខ្ញុំប្រាប់ពេលវេលាយូរណាស់ទៅរួមទទួលការពិតនេះបានខ្ញុំពិតជាអស់កម្លាំងណាស់
ំទទួលយកការពិតខ្ញុំខ្លាចមានថ្ងៃណាមួយខ្ញុំទៅចោលអ្នកទាំងអស់គ្នាបានហើយជុំនិយាយទៅស៊ីលូរាល់ថ្ងៃនេះខ្ញុំខំបញ្ចេញនូវភាពក្លាហានធ្វើជាសប្បាយចិត្តការពិតខ្ញុំក៏ហក់ខ្លួនខ្ញុំទេស៊ីលូស៊ីលូខ្ញុំសុំទោសខ្ញុំសុំទោសហេតុអីគឺខ្ញុំទៅវិញខ្ញុំអត់មានផ្លូវផ្សេងជ្រើសរើសបានការពិតខ្ញុំមិនអាចទទួលយកបានទេដែលជើងរបស់ខ្ញុំឥឡូវនេះអត់មានកម្លាំងជាម្ដងពិបាកទ្រាំខ្លាំងណាស់ត្រូវធ្វើមុខញញឹមឲ្យអ្នកទាំងអស់គ្នាមើលទៀតជួយនិយាយទៅឃើញអ្នកទាំងអស់គ្នាមានកម្លាំងខ្ញុំពិតជាចំណានខ្លាំងណាស់ស៊ីលូបានហើយជប់យំទៅខ្ញុំនៅជាមួយនាងខ្ញុំនៅជាមួយនាងទៅវិញទៅខ្ញុំចង់នៅម្នាក់ឯងកូនឆាប់គីទៅដែរអឺប៉ាល្ងួយដេកហើយថ្ងៃនេះប៉ាទៅដេកឲ្យឆ្អែតម្ដងខាត់ដេកបំបានថ្ងៃហើយគីទៅដែរប៉ាហ៎កាលប៉ាថ្ងៃនេះអត់មានរឿងអ្វីកើតឡើងនោះទេទាំងអស់គ្នាល្អជាមួយខ្ញុំណាស់ឈិនជាមិនបានធ្វើអ្វីខុសនោះទេការពិតមកពីខ្ញុំទីធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកចិត្តពិតមែនហើយខ្ញុំអំពើទុកឲ្យអ្នកទាំងអស់គ្នាច្រានណាស់ច្នៃនឹងពួកគេធ្វើឲ្យពួកគេមិនសប្បាយចិត្តបាទហើយបាទហើយកូនឆាប់គេទៅគេទៅណាគេទៅអ
ដេកអត់ឆ្អែតពីបិយប់ចុកបាក់សម្រោះអស់អារម្មណ៍គេមិនល្អជួនកាលក៏សបាយចិត្តជួនកាលក៏មិនសបាយចិត្តក៏ស្រាប់តែគេទៅនឹងចេញមកធ្វើអីដឹងថាខ្ញុំនៅទីនេះមិនទេខ្ញុំជួចចិត្តស៊ីលូមានស្នាមញញឹមហើយក៏ជួចចិត្តឃើញនាងយំដែរហើយនឹងធ្វើមុខខឹងខ្ញុំជួចចិត្តនៅមានទីនៅពេលដែលនាងសាយដូចកូនឆ្លុះឆ្កួនខ្ញុំចង់ឃើញស៊ីលូពិតប្រកបបាននាងមិនចង់និយាយអីទេមិនបាននិយាយទេពេលនាងខឹងនាងស្រែកយ៉ាងខ្លាំងនាងកំហុកដាក់ខ្ញុំតែខ្ញុំមិនខឹងនឹងនាងនោះទេខ្ញុំស្រឡាញ់ស៊ីលូមិនថារីករាយឬពិបាកចិត្តនោះទេបើអត់មាននាងជីវិតខ្ញុំក៏គ្មានន័យដែរI'm not afraid to change
错过的一切，只能让思念如梦般盘旋。只要再给我多一点时间，想为你完成所有的心愿。太多的梦想，太多的诺言，让所有快乐在日出前面。